នៅថ្ងៃទី1ខែវិច្ឆិកាឆ្នាំ2021រំលងប្រមាណថ្ងៃមកនេះឯកឧត្តមខៀវកញ្ញរិទ្ធរដ្ឋមន្ត្រីក្រសួងព័ត៌មានលោកបានបង្ហោះរូបភាពចំនួន 6 សន្លឹកដែលបង្ហាញពីយន្តហោះ USAFOS របស់សហរដ្ឋអាមេរិកចំនួន 2គ្រឿងបានដឹកជញ្ជូនសម្ភារៈជាច្រើននិងរថយន្តចំនួន 2គ្រឿងបន្ថែមទៀតសម្រាប់ប្រើប្រាស់ការពារសុវត្ថិភាពជូនលោកប្រធានាធិបតីសហរដ្ឋអាមេរិកដែលនឹងអញ្ជើញចូលរួមកិច្ចប្រជុំកម្ពុជា-ASEA
ះកម្ពុជាគឺក្នុងគោលបំណងអ្វីនិងមានទុននីតិអ្វីខ្លះដូចនេះមុននឹងបន្តចូលទៅកាន់ប្រធានបទទាំងមូល admin សង្ឃឹមថាបងប្អូនទាំងអស់គ្នាជួយចូលទៅ subscribe នៅលើ YouTube channel និង follow Facebook page របស់បានអូតូម្នាក់មួយផងក៏ដើម្បីជាកម្លាំងចិត្តនិងដើម្បីទទួលបានការចែករំលែកអំពីរថយន្តជាច្រើនទៀតនៅក្នុងចក្រវាឡមួយនេះហើយមុននឹងបន្តចូលទៅកាន់វីដេអូក៏សូមអរគុណទៅកាន់ City Cambodia City គឺជាឧបករណ៍ដោះស្រាយនិងថែទាំប្រព័ន្ធភ្លើងយន្តដ៏ឆ្លាតវៃដំបូងគេបង្អស់នៅកម្ពុជាតើបងប្អូនទាំងអស់គ្នាបានដឹងទេថាកម្ពុជាគឺជាប្រធានអាស៊ានឆ្នាំ2022និងធ្វើជាម្ចាស់ផ្ទះរៀបចំកិច្ចប្រជុំកំពូលអាស៊ានដែរឬទេ?ដោយគិតចាប់តាំងពីថ្ងៃទី10ដល់ថ្ងៃទី13ខែវិច្ឆិកាឆ្នាំ2022ខាងមុខនេះនៅរាជធានីភ្នំពេញ។បើយោងតាមគេហទំព័រ Khmer Times បានចុះផ្សាយថាប្រធានាធិបតីសហរដ្ឋអាមេរិកលោក Joe Biden ក៏មានវត្តមានផងដែរ។ដែលបានអញ្ជើញមកកម្ពុជាចាប់ពីថ្ងៃទី12ដល់ថ្ងៃទី13ខែវិច្ឆិកាក្នុងកិច្ចប្រជុំកំពូលអាស៊ានបូព៌ារវាងសហរដ្ឋអាមេរិកនិងអាស៊ាននៃប្រទេសទាំង10ក្នុងទីក្រុងភ្នំពេញ។ហើយហេតុនេះហើយបានជាសហរដ្ឋអាមេរិកបានបញ្ជូនរថយន្តជួនហោះនឹងសម្ភារៈការពារជាច្រើនដើម្បីការពារសុវត្ថិភាពតែយើងមកសង្កត់ធ្ងន់ទៅពីចំណុចប៉ុណ្ណោះទី1គឺរថយន្តដែលបានបញ្ជូនមកដល់ប្រទេសកម្ពុជាហើយទី2គឺរថយន្តដំបិះជាផ្លូវការរបស់ប្រធានាធិបតីសហរដ្ឋអាមេរិកដែលនឹងបញ្ជូនមកតាមក្រោយមូលហេតុដំបូងដែលសហរដ្ឋអាមេរិកបានបញ្ជូនរថយន្តមកគឺដើម្បីទទួលបានការការពារសុវត្ថិភាពកម្រិតខ្ពស់ពិសេសបំផុតព្រោះរថយន្តដំបូងចំនួន2គ្រឿងនេះគឺជា Model Ford F350 ដែលត្រូវបាន Modify បន្ថែមទ្វារចំនួន6ពង្រីកតួរថយន្តធំជាងមុនរុះរើបរិវេណខាងលើដំបូលដើម្បីបំពាក់ឧបករណ៍សំខាន់ក្នុងការការពារបេសកកម្មអំឡុងពេលវត្តមានរបស់ប្រធានាធិបតីសហរដ្ឋអាមេរិកបានអញ្ជើញចូលមកដល់ចំណែកមួយ Model ទៀតគឺជា Model Chevrolet Suburban ហើយ Model ទាំងពីរនេះគឺមានទួនាទីតែមួយដែលស្ថិតនៅក្នុងជួរទី14នៃក្បួនដង្ហែរបស់ប្រធានាធិបតីសហរដ្ឋអាមេរិកដែលមានឈ្មោះថា Road Runner ហើយ Road Runner ត្រូវបានបើកបរដោយក្រុម United States Secret Service រថយន្តនេះគឺជាមធ្យោបាយរបស់ភ្នាក់ងារទំនាក់ទំនងសិតវិមាន White House Communication Agency ឬហៅកាត់ថា WACA ក្នុងការធានាឲ្យមានការតបភ្ជាប់ប្រកបដោយសុវត្ថិភាពរវាងប្រធានាធិបតីសហរដ្ឋអាមេរិកនិងមេបញ្ជាការយោធាសហរដ្ឋអាមេរិកពោលគឺចូលរួមការពារកុំឲ្យមានការកាត់ផ្ដាច់ប្រព័ន្ធអ៊ីនធឺណិតការតម្លាភាពទំនងពីប្រព័ន្ធផ្កាយរណបតាមរយៈអង្គតែនទំនាក់ទំនងជាសម្លេងរវាងរដ្ឋជនប្រធានាធិបតី The Beast ជាមួយមេអគ្គបញ្ជាការសហរដ្ឋអាមេរិកនៅអាស៊ីតវិមានហើយវាក៏មានមុខងារដើរតួជាយានជំនិះបញ្ជានិងបញ្ជាចល័តផ្ដល់សេវាទូរស័ព្ទវិស្យុតាមរយៈបណ្ដាញឯកជននៃផ្កាយរណបការពារព្រមទាំងផ្ដល់នៅប្រកងវិស្យុអេឡិចត្រូម៉ាញេទិកនិងការប្រឆាំងជាមួយសារជាតិផ្ទុះផ្សេងៗដែលបានមកពីការវាយប្រហារនុយក្លេអ៊ែរអាវុធគីមីលើពីនេះវាមានសមត្ថភាពអាចរកឃើញគ្រាប់ផ្លោងចូលនិងយន្តហោះគ្មានមនុស្សបើកដោយប្រព័ន្ធរ៉ាដាទំនើបរបស់ Road Runner ចំណុចទី2គឺរថយន្ត The Beast ដែលតំណាងឲ្យរថយន្តផ្លូវការរបស់ប្រធានាធិបតីសហរដ្ឋអាមេរិកហើយវត្តមានរបស់រថយន្ត The Beast គឺតែងតែមកជាមួយនឹងប្រធានាធិបតីសហរដ្ឋអាមេរិកជានិច្ចហើយបាននិយាយអំពីកម្រិតសុវត្ថិភាពរបស់រថយន្ត The Beast គឺជារថយន្តលេខ1នៅលើពិភពលោកដែលបានកិត្តគូអំពីសុវត្ថិភាពរបស់ប្រធានាធិបតីខ្លាំងជាងគេបង្អស់ហើយការមកដល់របស់ The Beast មិនមែនមកតែឯងនោះទេព្រោះថា The Beast ត្រូវបានរួមដំណើរហុំព័ទ្ធជុំវិញដោយក្បួនដង្ហែរបស់សហរដ្ឋអាមេរិកដើម្បីការពារថ្នាក់ដឹកនាំសំខាន់នៅខាងក្នុងយានជំនិះហើយចង់ដឹងថាតើអ្វីទៅជាក្បួនដង្ហែរបស់សហរដ្ឋអាមេរិកហើយអ្វីទៅគឺជារថយន្ត The Beast និងពាក្យថា United States Secret Service គឺជាអ្វីហើយបងប្អូនទាំងអស់គ្នាអាចចូលទៅមើលវីដេអូពីមុនដែល Admin Club បានធ្វើកន្លងមកសរុបមកសង្ឃឹមថាបងប្អូនទាំងអស់គ្នាបានជ្រាបអំពីទូនាទីរថយន្តដែលបានរៀបរាប់ពីខាងលើហើយវីដេអូនេះក៏បានឈានចូលទៅដល់ទីបញ្ចប់ផងដែរបើបងប្អូនពេញចិត្តនឹងការចែករំលែកប្រធានបទបែបនេះកុំភ្លេចចូលទៅ Subscribe នៅលើ YouTube Channel និង Follow Facebook Page របស់ Van Auto ម្នាក់មួយផងក៏ដើម្បីទទួលបានការចែករំលែកអំពីរថយន្តបន្តទៀតនៅក្នុងចក្រវាឡមួយនេះសូមអរគុណជួបគ្នានៅវីដេអូក្រោយ Thank you.